មនុស្សចាស់និងកូនក្មេងដែលមានបញ្ហាទល់លាមកសូមប្រើឱសថបំពន់សុខភាព LG Asian គឺពិតជាមិនខុសបំណងនោះទេឱសថបំពន់សុខភាព LG Asian មានប្រសិទ្ធភាពនិងរូបមន្តផ្សំពីធម្មជាតិសុទ្ធសាធ 100% ក្រោយពីបានប្រើឱសថបំពន់សុខភាព LG Asian បញ្ហាទល់លាមកក៏បានបាត់អស់ហើយអាចកំណត់ពេលវេលាបាត់ជុំធំជារៀងរាល់ថ្ងៃបានថែមទៀតផង LG Asian បានចូលមកដល់ទីផ្សារដែលជាផលិតផលដោះស្រាយបញ្ហាទល់លាមកLG Asian ធ្វើឲ្យយើងមានសុខភាពល្អ